ជំរាបសួរទូរទស្សន៍អ្នកជំនាញទីមេត្រីនៅពេលនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានរបស់បណ្ដាញទូរទស្សន៍បាយ័នព័ត៌មានសម្រាប់ព័ត៌មានជាតិជាដំបូងនេះគឺរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈបានអំពាវនាវឲ្យកម្មកកចូលបម្រើកាងារជាធម្មតាវិញ អាដាមវងសូរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈ បានអំពាវនាវឲ្យបងប្អូនកម្មករទាំងអស់មកធ្វើការជាធម្មតាវិញបន្ទាប់ពីសភាពការនយោបាយក្រោយការបោះឆ្នោតបានវិលមករកសភាពធម្មតាវិញហើយការអំពាវនាវនេះធ្វើឡើងក្នុងឱកាសដែលអាដាមរួមជាមួយនឹងមន្ត្រីក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈជាច្រើនអ្នកទៀតបានចុះទៅពិនិត្យកាងារនៅក្នុងរោងចក្រកាត់ដេររបស់ក្រុមហ៊ុន Evergreen Industrial Quality ដែលស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញកាលពីព្រឹកថ្ងៃទី28ខែសីហាឆ្នាំ2013កន្លងទៅនេះអាដាមបានមានប្រសាសន៍បញ្ជាក់ថាសកម្មភាពរោងចក្រក៏ដូចជាកម្មករកាត់ដេរផងដែលនៅក្រោយថ្ងៃបោះឆ្នោតជាទូទៅហាក់ដូចជាមានកង្វល់ទៅនឹងស្ថានភាពនយោបាយស្រុកទេសប៉ុន្តែបច្ចុប្បន្ននេះបានដំណើរការជាធម្មតាវិញហើយ ដោយថ្ងៃនេះអាដាមនិងក្រុមការងារបានមកពិនិត្យឃើញសកម្មភាពរោងចក្រនិងកម្មកររបស់ក្រុមហ៊ុន Evergreen Industrial Quality ដែលមានទីតាំងនៅក្នុងតំបន់ពិសេសភ្នំពេញមិនត្រឹមតែមិនមានការភ្ញាក់ផ្អើលនោះទេថែមទាំងមានការជ្រើសរើសកម្មករថ្មីចូលបម្រើការងារនៅក្នុងរោងចក្របានជាច្រើនអ្នកផ្សេងទៀតមិនមានអ្វីជាបញ្ហាគួរឲ្យកត់សម្គាល់នោះឡើយ អាដាមរដ្ឋមន្ត្រីបានជម្រាបជូនថាស្ថានភាពរបស់កម្មកររោងចក្រក្រោយការបោះឆ្នោតមានអារម្មណ៍ខ្វល់ខ្វាយមែនដោយសារតែបងប្អូនឪពុកម្ដាយមានការព្រួយបារម្ភខ្លាំងពេកចំពោះកូនចៅធ្វើចំណាក់ស្រុករួមផ្សំនឹងការបំផុសបំផុលរបស់គណៈបកនយោបាយខ្លះពួកគាត់បានអូសទាញកូនចៅឲ្យវិលត្រឡប់ទៅផ្ទះជាបណ្ដោះអាសន្នវិញមិនឲ្យមកធ្វើការងារកាត់ដេរនៅភ្នំពេញឡើយ ការអវត្តមានរបស់កម្មករដំបូងមានពី10ទៅ15%ឬកន្លែងខ្លះអាចដល់ទៅ20%អវត្តមានមិនហ៊ានមកធ្វើការវិញមែនប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់មកដល់ពេលនេះអារម្មណ៍រដ្ឋមន្ត្រីនិងក្រុមការងារបានពិនិត្យឃើញផ្ទាល់ហើយថាសកម្មភាពរបស់រោងចក្រនិងបងប្អូនកម្មករធ្វើសកម្មភាពធម្មតាមិនមានអ្វីដែលជាក្តីកង្វល់ចំពោះស្ថានភាពនយោបាយក្រោយការបោះឆ្នោតទៀតទេ